គណៈកម្មាធិការអូឡាំពិកអន្តរជាតិ IOC បានណែនាំច្បាប់បោះឆ្នោតថ្មីដែលអាចរារាំងលោក Sebastian Coe ពីការឈរឈ្មោះជាប្រធានការបញ្ជាក់ទាំងនេះកើតឡើងមុនថ្ងៃកំណត់នៅថ្ងៃអាទិត្យដើម្បីចូលរួមការប្រជែងដើម្បីស្នងតំណែងលោក Thomas Schwab ដែលផុតអាណត្តិនៅឆ្នាំក្រោយនេះបើតាមការរាយការណ៍របស់ The Associated Press AP លិខិតដែលផ្ញើដោយគណៈកម្មការសិលធម៌របស់ IOC ទៅកាន់សមាជិកចំនួន111ប្រទេសរបស់ខ្លួនរួមទាំងលោក Coe និងបេក្ខជនដែលផ្សេងៗទៀតបានគូបញ្ជាក់ពីបញ្ហាប្រឈមសម្រាប់លោក Coe ដែលជាប្រធានអតពលិកពិភពលោកវ័យ67ឆ្នាំក្នុងការបម្រើពេញមួយអាណត្តិជាប្រធាន IOC សម្បត្តិដាសាព័ត៌មាន AP អះអាងថាបានឃើញបានសង្កត់ធ្ងន់ថាបេក្ខជនត្រូវតែជាសមាជិក IOC នៅថ្ងៃបោះឆ្នោតនឹងក្នុងអំឡុងពេលទាំងមូលនៃអាណត្តិរបស់ពួកគេជាប្រធាន IOC ស្របពេលដែលសមាជិកភាព IOC របស់លោក Coe អាស្រ័យទៅលើតួនាទីរបស់លោកនៅសហព័ន្ធកីឡាអតពលកម្មពិភពលោក World Athletic ដែលលោកត្រូវបានចាក់ចេញនៅឆ្នាំ2027បន្ទាប់ពីបម្រើរយៈពេល12ឆ្នាំដែលធ្វើឲ្យមានភាពស្មុគស្មាញដល់សិទ្ធិទទួលបានរបស់លោកគូប្រជែងថ្មីមួយទៀតគឺលោក John Antonio Zamaras Jr. អាចប្រឈមមុខនឹងបញ្ហាដោយសារការកំណត់អាយុរបស់ IOC ត្រឹម70ឆ្នាំដែលអាចប៉ះពាល់ដល់សមត្ថភាពរបស់លោកក្នុងការបញ្ចប់អាណត្តិប្រធានពេញមួយអាណត្តិលោក Coe ដែលជាអតីតម្ចាស់មេដាយអូឡាំពិកលើកីឡាអតពលកម្មត្រូវបានគេមើលឃើញថាជាបេក្ខភាពនាំមុខគេប៉ុន្តែមុខតំណែងរបស់លោកក៏ធ្លាប់មានបញ្ហាដូចជារឿងអាស្រូវគ្រឿងញៀនរបស់រុស្ស៊ីនិងប្រាក់រង្វាន់អូឡាំពិកជួនកាលមានចំនួនជាមួយគោលនយោបាយIOC គណៈកម្មការក្រមសិលធម៌ក៏បានលើកឡើងពីការព្រួយបារម្ភអំពីការកាន់តួនាទីជាប្រធានាធិបតី២រូបដោយស្នើថាការដឹកនាំរបស់លោក Coe នៃអតពលកម្មពិភពលោកអាចបង្កជំលោះផលប្រយោជន៍ប្រសិនបើលោកក្លាយជាប្រធាន IOC គួរដឹងដែរថាបេក្ខជនដែលមានសក្តានុពលផ្សេងទៀតរួមមានលោកស្រី Christy Coventry រដ្ឋមន្ត្រីកីឡានៃប្រទេស Zimbabwe លោក David Lapatin ប្រធានសហព័ន្ធកីឡាទូតចក្រយានអន្តរជាតិនិងព្រះអង្គម្ចាស់ Faisal Ihozen នៃរាជាណាចក្រ Jordani និងលោកស្រី Nicole Hovers សមាជិកអូឡាំពិកអន្តរជាតិប្រធាន IOC បច្ចុប្បន្នលោក Thomas Schwab បានបញ្យល់ថាលោកនឹងចោះចេញពីតំណែងនៅឆ្នាំ2025បន្ទាប់ពីបញ្ចប់អាណត្តិរយៈពេល12ឆ្នាំរបស់លោកហើយការបោះឆ្នោតបន្ទាប់ត្រូវបានកំណត់សម្រាប់ខែមីនានៅប្រទេសក្រិចក្នុងប្រវត្តិសាស្ត្រ130ឆ្នាំរបស់ខ្លួន IOC មានប្រធាន9នាក់ដែលសុទ្ធតែជាបុរសដោយមិនដែលមានប្រធានមកពីទ្វីបអាហ្វ្រិកអាស៊ីឬអាមេរិកឡាទីនឡើយតែខ្មុំ Freshy ទាំងឆ្ងាញ់ទាំងអនាម័យលើកពីតែជ្រក់ធម្មតា